នរងគ្រោះច្រើនអ្នកទៀតបន្តទម្លាយករណីចាញ់បោកក្រុមហ៊ុនភូមិខ្មែរគ្រប់នៅខេត្តស្វាយរៀងនិងស្នើឲ្យរដ្ឋាភិបាលពន្យារអន្តរាគមន៍ឲ្យភាគីក្រុមហ៊ុនសងលុយពួកគេវិញដើម្បីដោះស្រាយវិបត្តិបំណុលនិងបញ្ហាជីវភាពក្រោយបាត់បង់លុយម្នាក់អស់រាប់ម៉ឺនដុល្លារជនរងគ្រោះម្នាក់អ្នកស្រីមៀកសុមារាប្រាប់ VD នៅថ្ងៃនេះថាគាត់សម្រេចចិត្តដាក់លុយវិនិយោគជាមួយក្រុមហ៊ុនភូមិខ្មែរគ្រប់ចំនួន 15,000 ដុល្លារអំឡុងឆ្នាំ2021ប៉ុន្តែថារយៈពេល73ឆ្នាំទៅនេះគាត់មិនទទួលបានការប្រាក់តាមកិច្ចសន្យានោះទេហើយថាអគ្គនាយកក្រុមហ៊ុនលោកសោមសុធាព្យាយាមកិច្ចវេះមិនព្រមដោះស្រាយសំណងតាមការសន្យាតាំងពីគាត់យកលុយទៅវិនិយោគហើយបំផាក់រោគាត់មកដល់ក្រោយមកខ្ញុំឆាព្យាយាមតាក់ទងមួយគាត់ដោយសារម៉ែខ្ញុំឈឺខ្ញុំចង់បានលុយខ្លះដើម្បីមកព្យាបាលម៉ែឆាតអត់បានតាក់ទងអត់បានជាមួយជំនួយការគាត់ក៏តាក់ទងបានដល់ពេលទៅខ្ញុំគប់ខុស Facebook group គាត់អញ្ចឹងណាហើយគាត់ក៏ដឹងអញ្ចឹងទៅគាត់អត់សប្បាយចិត្តគាត់ប្លុកខ្ញុំចោលបាត់ទៅរហូតមកដល់ឥឡូវគឺតាក់ទងអត់បានទេក្នុងកិច្ចសន្យាដែល VD ទទួលបានបញ្ជាក់ថាវិនិយោគ 10,000 ដុល្លារទទួលបានការប្រាក់440ដុល្លារក្នុងមួយខែសរុបលុយ 15,000 ដុល្លារទទួលបានការប្រាក់ចំនួន660ដុល្លារក្នុងមួយខែយ៉ាងណាក្ដីក្រោយសារព័ត៌មាន VD ផ្សព្វផ្សាយជាបន្តបន្ទាប់អគ្គនាយកក្រុមហ៊ុនភូមិខ្មែរគ្រប់លោកសោមសុធាបានចេញមុខច្រានចោលនៅលើ Facebook របស់ខ្លួនដោយចាត់ទុកថាក្រុមហ៊ុនលោកមិនបានបោកប្រាស់ពលរដ្ឋនោះទេការបដិសេធនេះក្រោយក្រុមជនរងគ្រោះបានអះអាងថាមានមនុស្សចន្លោះពី300ទៅ400នាក់បានចាញ់បោកក្រុមហ៊ុននេះក្រោមទម្រង់ដាក់លុយវិនិយោគដោយក្រុមហ៊ុនអតីតអុកញ៉ាលេងចាន់ណាអ្នកស្រីមៀកសុមារាដែលអះអាងថាបានបាត់បង់លុយជាង 10,000 ដុល្លារនោះបានស្នើឲ្យរដ្ឋាភិបាលស៊ើបអង្កេតលើក្រុមហ៊ុននេះដើម្បីរកយុត្តិធម៌ឲ្យជនរងគ្រោះរាប់រយនាក់ទៀតដែលថាកំពុងជួបវិបត្តិបំណុលអ្នកផ្សេងទៀតក៏អត់តន់ដឹងរឿងហ្នឹងថាអូលោកសោមសុធាហ្នឹងបានទៅយកលុយប្រជាពលរដ្ឋរាប់រយនាក់មកវិនិយោគហើយអត់មានឲ្យដើមទៅគេវិញអត់មានដំណាស់ស្រាយឲ្យពួកយើងហើយទៅធ្វើបន្តជាមួយបងប្អូនផ្សេងទៀតតែខ្ញុំខ្លាចមានជនរងគ្រោះបន្តបន្ទាប់ពីខ្ញុំទៅទៀតហ៎បងអាណិតពួកគាត់អានេះពួកខ្ញុំវាជ្រុលហើយតែពួកខ្ញុំជ្រុលពួកខ្ញុំនឹងធ្វើតាមវិធីសាស្ត្រពួកខ្ញុំចាំមើលថាថ្នាក់ដឹកនាំអីមានវិធីសាស្ត្រជួយពួកខ្ញុំតាមបែបម៉េចអានឹងចាំគិតតាមនឹងកន្លងទៅក៏មានជនរងគ្រោះបញ្ចេញមតិលើទំព័រ Facebook របស់នាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតដើម្បីឲ្យអន្តរាគមន៍ករណីនេះដែរការរោគចំណាត់ការនេះចំពេលដែលលោកហ៊ុនម៉ាណែតបានចាត់ឲ្យលោកគីតិចធ្វើជាតំណាងពលរដ្ឋក្នុងសំណុំរឿងឆោបបោករបស់អតីតអុកញ៉ាលេងចាន់ណាដែលជាអំពើឆោបបោកក្រោមរូបភាពប្រមូលលុយពីពលរដ្ឋដោយខុសច្បាប់គណនី Facebook ឈ្មោះលីយូហេងកាលពីថ្ងៃទី15ខែឧសភាបានសរសេរសាររៀបរាប់ថាគម្រោងវិនិយោគឈ្មោះភូមិខ្មែរគ្រប់នៅខេត្តស្វាយរៀងមានរយៈពេលជាង2ឆ្នាំហើយមានអ្នកវិនិយោគរាប់រយនាក់មិនទទួលសំណងគិតជាទឹកប្រាក់មិនតិចលានដុល្លារនោះទេជុំវិញករណីនេះអភិបាលរងខេត្តស្វាយរៀងលោករស់ផារិតបញ្ជាក់ប្រាប់ VD នៅថ្ងៃនេះថាលោកបានទទួលព័ត៌មាននេះហើយនិងកំពុងដោះស្រាយករណីនេះពាក់ព័ន្ធបញ្ហានេះខ្ញុំសូមជម្រាបថាសប្តាហ៍មុនខ្ញុំបានទៅស្រាវជ្រាវព័ត៌មាននឹងម្ដងហើយណានៅក្រុមហ៊ុនហ្នឹងណាអញ្ចឹងវាអត់ទាន់ជាក់លាក់អីប្រមាណទេព័ត៌មានហ្នឹងអញ្ចឹងប្រហែលជា2-3ថ្ងៃទៀតខ្ញុំនឹងហៅក្រុមហ៊ុនហ្នឹងហើយភាគីម្ខាងទៀតណាមកជួបផ្ទាល់មុខគ្នាដើម្បីប្រមូលព័ត៌មានបានជាក់លាក់ដោយសារប្រមាណថ្ងៃទៀតខ្ញុំប្រមាណថ្ងៃនេះខ្ញុំរវល់ទៅមើលកន្លែងរៀបចំសម្រាប់សម្ដេចគាត់យាងមកស្រុកមេហែកណាអញ្ចឹងដូចថាខ្ញុំរវល់អញ្ចឹងប្រហែលជា2ថ្ងៃទៀតខ្ញុំហៅទាំង2ភាគីហ្នឹងមកដើម្បីយើងជួញនាំដើម្បីបានព័ត៌មានជាក់លាក់ណាក្រុមជនរងគ្រោះទម្លាយថាកន្លងទៅមានអតិថិជនរាប់រយនាក់បានដាក់ពាក្យបណ្ដឹងទៅកាន់អាជ្ញាធរខេត្តស្វាយរៀងប៉ុន្តែគ្មានដំណោះស្រាយដោយពួកគេចោទថាមន្ត្រីខេត្តនេះបានទទួលសំណូកលុយរាប់ម៉ឺនដុល្លារពីលោកសោមសុធានិងទទួលបានសំណូកជាប្រាក់ខែថែមទៀតផង
លើសពីនេះពួកគេថានៅពីក្រោយអំពើឆោបោកនេះមានលោកដួងតារាដែលជាជំនួយការអតីតនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនតែងតែការពារក្រុមហ៊ុនភូមិខ្មែរគ្រប់ដោយសារប្អូនរបស់លោកដួងតារាគឺលោកដួងវិរៈនិងលោកដួងតារាសុទ្ធតែមានភាគហ៊ុនក្នុងក្រុមហ៊ុននេះក៏ប៉ុន្តែលោកដួងតារាបានច្រានចោលការចោលប្រកាន់នេះនិងបានជំរុញឲ្យពលរដ្ឋដែលអះអាងថាជាជនរងគ្រោះដាក់ពាក្យបណ្ដឹងទៅស្ថាប័នពាក់ព័ន្ធដើម្បីរកដំណោះស្រាយតាមផ្លូវច្បាប់បើទោះជាបែបនេះក្តីតាមរយៈវីដេអូ75នាទីដែលផ្សព្វផ្សាយនៅតាមបណ្ដាញសង្គមបានបង្ហាញថាលោកដួងតារាបានបង្ហាញមុខជាសាធារណៈដោយថ្លែងការពារក្រុមហ៊ុនរបស់លោកសោមសុធានេះហើយអញ្ចឹងខ្ញុំមកថ្ងៃនេះដើម្បីបញ្ជាក់អំពីភាពត្រឹមត្រូវហើយបងប្អូនអាចថតរូបជាមួយខ្ញុំអាចទុកថាបើខ្ញុំទិញរបស់នៅទីនេះបើមិនបានទេគឺឯងដងដួងតារាអ្នកធានាគឺខ្ញុំធានាជូនបងប្អូនណាគឺក្រុមហ៊ុននេះគឺមិនរោស៊ីបោកប្រាស់ជាមួយបងប្អូនអតិថិជននៅខេត្តស្វាយរៀងទេមកទល់ពេលនេះមានពលរដ្ឋដែលអះអាងថាចាញ់បោកក្រុមហ៊ុនលោកសោមសុធាច្រើនអ្នកបន្ថែមទៀតបានផ្ញើសារមកកាន់ VD ដើម្បីឲ្យជួយផ្សព្វផ្សាយនិងរកការអន្តរាគមន៍លោកសោមវុធារស់នៅខេត្តស្វាយរៀងប្រាប់ VD ថាកាលពីឆ្នាំ2022លោកបានទិញដី4ឡូពីគម្រោងរបស់លោកសោមសុធានៅខេត្តស្វាយរៀងដោយបង់លុយផ្ដាច់ $12,000 អាមេរិកតែរយៈពេលជាង2ឆ្នាំមកនេះមិនទាន់ទទួលបានដីនៅឡើយនោះទេសម្រាប់សួរបងខាង VOD បងសូមបងជួយបងផងបងអើយគិតដល់រឿងនឹងម្ដងឈឺចាប់ណាស់បងលុយចងការគេទៅទិញដី2ឆ្នាំជាងហើយបងអើយអត់មានដីគេយកលុយទៀតគេថាយកលុយគ្រប់គេចាក់ដីឲ្យគេវាស់ដីឲ្យឥឡូវឲ្យលុយគេ2ឆ្នាំជាងហើយបងអត់មានបានដីទេដល់ពេលយើងទៅសួរនាំទៅគេចេះសុំពជាមួយខែ2ខែ3ខែរហូតដល់2ឆ្នាំជាងដល់ពេលបងទៅម្សាទៀតគេធ្វើកដាស់កិច្ចសន្យាដែលបងចាឲ្យបងនឹងសូមឲ្យបងជួយផងថាគេព្រមប្រគល់លុយឲ្យវិញរហូតដល់ថ្ងៃទៅលុយគេថាគេគ្មានលុយទេគេថាឲ្យបងនឹងទៅប្រឹងដល់ណាដល់ទៅបើគេមិនគ្រប់កិច្ចសន្យាទៅតុលាការទៅឲ្យបងពជាពរដ្ឋបងមានលុយឯណាបងអើយជ័យគេជ័យឯងបានទៅទិញដីនឹងឲ្យបងមានលុយណាទៅដល់តុលាការរឿងអាស្រូវឆោបោកនៅក្រុមហ៊ុនភូមិខ្មែរគ្រប់នេះក្រុមជនរងគ្រោះបានចោទលោកសោមសុធាបានប្រឌិតរឿងលេងលះជាមួយភរិយាដើម្បីបញ្ជាការប្តឹងពីប្រជាពលរដ្ឋក្នុងករណីតុលាការតម្រូវឲ្យបង្កកទ្រព្យសម្បត្តិដើម្បីសងសំណងឲ្យក្រុមជនរងគ្រោះក៏ប៉ុន្តែអតីតភរិយាលោកសោមសុធាអ្នកស្រីម៉ងស្រីពៅប្រាប់ VD នៅថ្ងៃនេះថាការសម្រេចចិត្តលេងលះពីលោកសោមសុធានេះដោយសារតែអ្នកស្រីរងអំពើហិង្សានិងអំពើផិតក្បត់ហួរគ្នាបំពល់សង្គមធ្វើឲ្យគេឈឺក្បាលដោយសារខ្ញុំទេប៉ុន្តែដំណាក់កាលមួយតើអាចទេអ្នកដែលមាននីតិវិធីច្បាប់ហ្នឹងសិក្សាពីខ្ញុំថាគេធ្វើបាបខ្ញុំឲ្យគេខ្លាចទៅខ្លាចអំពើហិង្សាគ្មានវ័យតំតំទេផិតក្បត់គ្រប់បែបយ៉ាងការមើលងាយអីផ្សេងផ្សេងនឹងទាំងអស់នឹងលោតដល់មានការលេងលះសូមឲ្យនីតិវិធីច្បាប់ហ្នឹងធ្វើការស៊ើបអង្កេតខ្ញុំហ្មងបើមិនជាខ្ញុំហ្នឹងមានបានលុយឬក៏បកកលុយចំណែកទុបីតែ100លុយខ្មែរមកកាក់មកសេនអីពីលោកកម្ពុជាហ្នឹងឬក៏លុយដែលអ្នកដែលគេនិយាយចោលប្រកាន់ខ្ញុំហ្នឹងមកប្រហែលជីវិតខ្ញុំហ្មងទៅបងមិនចាក់ខ្ញុំដាក់គុកឯងពួកខ្ញុំពិតជាអត់បានដឹងមែនភូមិខ្មែរគ្រប់ជាក្រុមហ៊ុនមួយនៅខេត្តស្វាយរៀងដែលលោកសោមសុធាធ្លាប់អះអាងថាមានបុត្រសម្ព័ន្ធជាច្រើនទៀតរួមមានភូមិកាហ្វេភូមិមរតកភូមិពងទាខ្មែរជាដើមក៏ប៉ុន្តែអតីតភរិយាលោកសោមសុធាបញ្ជាក់ថាភូមិពងទាខ្មែរមិនមានជាប់ពាក់ព័ន្ធជាមួយលោកសោមសុធានោះទេដោយថាជាអាជីវកម្មរបស់អ្នកស្រីដែលបានកសាងឡើងមុនពេលមានទំនាក់ទំនងជាមួយលោកសោមសុធាប៉ុន្តែថាអតីតប្តីរបស់គាត់បានភ្ជាប់ឈ្មោះនេះដោយខ្លួនឯងយ៉ាងណាក្តីអ្នកស្រីទទួលស្គាល់ថាកន្លងទៅពិតជាមានជនរងគ្រោះបានប្តឹងករណីចាញ់បោកលោកសោមសុធាក្រោមគម្រោងវិនិយោគបានការប្រាក់នេះពិតមែនប៉ុន្តែគាត់មិនបានពាក់ព័ន្ធនោះទេបើទោះជាបែបណាក្តីនាយកទទួលបន្ទុកកិច្ចការទូតទៅនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតនិយាយថា
ស្ថាប័នពាក់ព័ន្ធមានទួនាទីស៊ើបអង្កេតលើក្រុមហ៊ុននេះដោយដំណាលភាពដើម្បីរកយុត្តិធម៌ពិតឲ្យជនរងគ្រោះបើសិនជាមានបណ្ដឹងហើយមានព័ត៌មានទាំងអស់នឹងហើយអាជ្ញាធរពាក់ព័ន្ធក៏ដូចជារដ្ឋាភិបាលគួរតែមានការជួយទៅដល់ពលរដ្ឋឬក៏ធ្វើការស៊ើបអង្កេតដូចជាករណីក្រុមហ៊ុន Brilliant City អញ្ចឹងហើយនិងក្រុមហ៊ុនផ្សេងៗទៀតដើម្បីរកយុត្តិធម៌ឬក៏ដំណោះស្រាយជូនដល់ពលរដ្ឋបើមិនអញ្ចឹងទេបញ្ហាទាំងអស់នោះវាអាចនឹងរីករាលដាលវាទៅជារឿងសង្គមបឋមមួយដែលពលរដ្ឋរងគ្រោះនឹងផលប៉ះពាល់ទាំងអស់ហ្នឹងអាចនឹងច្រើនទៅច្រើនទៅអញ្ចឹងបានថាត្រូវតែមានវិធានការក្នុងការទប់ស្កាត់ប្រជាពលរដ្ឋដែលអះអាងថាបានចាញ់បោកក្រុមហ៊ុនភូមិខ្មែរគ្រប់និយាយថាពួកគេកំពុងប្រឈមវិបត្តិបំណុលដែលធ្វើឲ្យអ្នកខ្លះឈានទៅរកការធ្វើអត្តឃាតហើយបានស្នើឲ្យរដ្ឋាភិបាលពន្យាដោះស្រាយករណីនេះដើម្បីទទួលបានសំណងមកវិញខ្ញុំសែនសច្ចៈVOD